ខ្ញុំសាណាសូមជម្រាបសួរទស្សនិកជនរបស់ My TV ចា៎ថ្ងៃនេះយើងជួបគ្នាទៀតហើយសម្រាប់ការផ្សាយនៅក្នុងកម្មវិធី My TV សិក្សាជាកម្មវិធីផ្ដល់នៅចំណេះដឹងរយៈពេលខ្លីប៉ុន្តែចា៎មានន័យទូលំទូលាយចា៎មានប្រធានបទផ្សេងផ្សេងគ្នាជាច្រើនដែលលោកអ្នកនាងអាចចូលរួមទស្សនាស្ដាប់នៅបទពិសោធន៍ពីវាគ្មិនដែលជួយដែលមាន background ចា៎ផ្សេងផ្សេងគ្នាហើយបងប្អូននៅទីនេះក៏កំពុងតែត្រៀមចាសភៅនឹងបិចដើម្បីកត្រានឹងស្វែងយល់មានដឹងថាប្រធានបတ်យើងនិយាយពីអីអូនថ្ងៃនេះនិយាយពី condo ហ៎ដូច្នេះយើងនឹងមានវាគ្មិនរបស់យើងគាត់មានពាក្យបច្ចេកទេសដែលគាត់មានជំនាញនៅក្នុងវិស័យអចលនទ្រព្យនេះគាត់នឹងឲ្យនិយមន័យថាតើបើវិញជាអគារសហកម្មសិទ្ធចាយើងហៅជាភាសាបច្ចេកទេសនៅក្នុងវិស័យអចលនទ្រព្យយើងក៏យើងហៅថា condo ហើយ condo នេះអាចជាប្រយោជន៍អីខ្លះចាដល់អ្នកដែលជាអ្នកទិញឬក៏អ្នកដែលលក់និងប្រយោជន៍អីខ្លះដល់ការរីកចម្រើននៅក្នុងវិស័យសេដ្ឋកិច្ចចាចូលរួមស្ដាប់ទាំងអស់គ្នាជាមួយនឹងវាគ្មិនរបស់យើងពី First Finance លោកឈុនអេងចាសូមជម្រាបបាទជំរាបសួរទស្សនិកជនដែលកំពុងតែទស្សនាកម្មវិធី My TV សិក្សាបាទថ្ងៃនេះខ្ញុំបាទមានកិត្តិយសម្ដងទៀតដែលបានចូលរួមក្នុងកម្មវិធីនេះដើម្បីមកបង្ហាញពីបទពិសោធន៍ក៏ដូចជាចំណេះដឹងមួយចំនួនដែលពួកខ្ញុំបានជួបប្រទះទៅលើការងារជាក់ស្ដែងបាទហើយថ្ងៃនេះខ្ញុំសូមលើកយកពីកម្មសិទ្ធិលើអគារសហកម្មសិទ្ធិបាទយើងដឹងហើយថាបច្ចុប្បន្ននេះវឌ្ឍនភាពក្នុងវិស័យចលនាទ្រព្យកំពុងតែរីកចម្រើនយ៉ាងខ្លាំងក្លាជាពិសេសនៅតាមបណ្ដាទីប្រជុំជនឬមួយទីក្រុងមួយចំនួនបាទដូចជារាជធានីភ្នំពេញកំពង់សោមប៉ោយប៉ែតយើងឥឡូវក៏កំពុងតែរីកចម្រើនកាន់តែខ្លាំងជាពិសេសទៅលើអគារខុនដូធំធំខ្ពស់ខ្ពស់ទាំងអស់ហ្នឹងបាទយើងមកក្នុងកម្មវិធីយើងថ្ងៃនេះខ្ញុំសូមបង្ហាញថាអ្វីទៅជាអគារសហកម្មសិទ្ធិបាទអគារសហកម្មសិទ្ធិយើងនៅត្រង់ហ្នឹងគឺសំដៅទៅលើខុនដូហ្នឹងឯងគឺសំដៅទៅលើអគារដែលមានអ្នករស់នៅនៅលើនឹងច្រើនបាទមានកម្មសិទ្ធិកច្រើនរស់នៅលើអគារតែមួយបាទនេះគឺជាអគារសហកម្មសិទ្ធិឬមកខុនដូបាទខ្ញុំសូមហៅថាខុនដូចាស់ព្រោះបងប្អូនទស្សនិកជនមួយចំនួនឬក៏បងប្អូនសិស្សនិស្សិតនឹងគាត់ស្គាល់ខុនដូច្បាស់ជាងអគារសហកម្មសិទ្ធិបាទបាទនៅត្រង់ចំណុចនេះខ្ញុំសូមលើកយកបញ្ជាក់បន្តដូចតទៅបាទជាដំបូងខ្ញុំសូមបញ្ជាក់អំពីចំណែកមួយចំនួនដែលនៅលើអគារសហកម្មសិទ្ធិថាវាមានអីគេខ្លះបានបង្កើតជាអគារសហកម្មសិទ្ធិឬមួយខុនដូនឹងបានបាទវាមានចំណែករួមហើយនឹងចំណែកឯកជនទៅលើអគារសហកម្មសិទ្ធិនឹងថាតើត្រង់ណាជាចំណែកឯកជនត្រង់ណាជាចំណែករួមដែលគេយកមកប្រើប្រាស់រួមបាទចំណែកឯកជននឹងគឺសំដៅទៅលើយូនីតមួយមួយនឹងបាទដែលយើងមានចំណែកជាកម្មសិទ្ធិផុសយើងហ្មងបាទទៅលើចំណែកឯកជននឹងគឺគេនឹងចេញបានកម្មសិទ្ធិឲ្យតែម្ដងបាទហើយការចេញបាននឹងគឺគេចេញបានតែទៅលើចំណែកផុសយើងទេបាទចំណែកដែលយើងមានផ្ទៃកលាប្រមាណការ៉េប្រមាណការ៉េហ្នឹងវិធីហៅថាធម្មតាខុនដូមួយគេសង់ឡើងគឺវាអត់ដូចគ្នាទេយូនីតមួយមួយគឺខុសគ្នាយូនីតខ្លះវាមានផ្ទៃត្រឹមតែ38ការ៉េ40ការ៉េទេយូនីតខ្លះមានផ្ទៃរហូតដល់ទៅ80ការ៉េឬមួយក៏100ការ៉េដែរបាទអញ្ចឹងការចេញបានហ្នឹងគឺផ្ដោតតែទៅលើចំណែកផុសយើងឯងចំណែករួមគឺគេអត់ចេញឲ្យទេប៉ុន្តែយើងមានសិទ្ធិទៅលើចំណែករួមហ្នឹងបាទចំណែករួមមានអីគេខ្លះចំណែករួមហ្នឹងគឺយើងមានផ្លូវមានទីធ្លាមានចំណតឡានមានចណ្ដាវយន្តមានអីអស់ហ្នឹងមានដបូលអគារដបូលអគារក៏ត្រូវចាត់ទុកថាជាចំណែករួមដែរបាទហើយហ្នឹងកន្លែងសេវាកម្មគឺសេវាកម្មរួមធម្មតាអគារសហកម្មសិទ្ធិមួយនៅពេលដែលយើងចូលទៅគឺគេខាងក្រោមហ្នឹងគេមានបញ្ចោសេវាផុសគេហ្នឹងបាទរួមមួយក៏មានជាកាយឡ័យសម្រាប់ក្រុមហ៊ុនដែលតាំងនៅនឹងក្រុមហ៊ុនហ្នឹងគឺក្រុមហ៊ុនអចលគ្រប់គ្រងអចលនាទ្រព្យដែលយើងជួលគេតែម្ចាស់អគារទាំងអស់ហ្នឹងគាត់សហការគ្នាដើម្បីជួលគេឲ្យមកជួយគ្រប់គ្រងឲ្យព្រោះអីយើងអត់អាចទៅគ្រប់គ្រងទាំងអស់គ្នាបានទេគឺគេត្រូវតែមានគណៈគ្រប់គ្រងគេមួយដើម្បីអ្នកចាត់ចែងទៅលើអគារនឹងទាំងមូលចាត់ចែងតាំងពីថ្លៃទឹកភ្លើងអីអស់ហ្នឹងតាំងពីការប្រមូលថ្លៃចំណាយផ្សេងៗពីម្ចាស់ច
ំណែកម្ចាស់ឯកជននៅលើនឹងបាទឧទាហរណ៍ថាយើងទិញខុនដូមួយហ្នឹងយើងត្រូវមានបង់សេវាប្រចាំខែគេបាទបង់សេវាទៅលើសេវាការប្រើប្រាស់ចំណតសេវាទឹកភ្លើងរួមនិយាយរួមការបង់ថ្លៃហ្នឹងគឺបង់ទៅលើសេវារួមឯងដែលយើងមានភ្លើងការបំភ្លឺទីធ្លាសាធារណៈផុសនៅក្នុងអគារមួយហ្នឹងណាថ្លៃភ្លើងសម្រាប់ដាក់ចដៅយន្តដើម្បីឲ្យយើងឡើងដល់ជាន់លើហ្នឹងបាទហ្នឹងគឺគេបង់ទៅលើហ្នឹងហើយបង់ថ្លៃចំណាយហ្នឹងអត់ដូចគ្នាទៀតអ្នកនៅជាន់ក្រោមទៅបង់រៀងតិចទៅអ្នកនៅជាន់កណ្ដាលខ្ពស់បង់កណ្ដាលច្រើនទៅហើយតម្លៃអគារចង់និយាយថាការចំណាយទៅលើអគារមួយមួយអត់ដូចគ្នាអ្នកខ្លះទិញខុនដូទៅគាត់បង់មួយខែតែ30-40ដុល្លារដូចជាខុនដូនៅបឹងតបៃអីហ្នឹង4-10ជាន់ហ្នឹងគាត់បង់មួយខែតែ35ដុល្លារ40ដុល្លារទេបាទប៉ុន្តែដល់ពេលអ្នកនៅបឹងកេងកងនេះបង់ថ្លៃជាងគាត់ថាតាមប្រភេទអាគីដែលគាត់នៅនឹងអាគីខ្លះគាត់បង់រហូតដល់មួយខែ200-300ដុល្លារអញ្ចឹងមុនយើងសម្រាប់ចិត្តទិញយើងត្រូវគិតត្រង់នឹងទៀតតើយើងមានលុយទិញទាំងដុលឬមកយើងទិញបង់មលោះបើសិនយើងទិញបង់មលោះជាមួយធនាគារយើងត្រូវបូកសរុបចំណាយប្រចាំខែនឹងចូលផងដើម្បីដឹងពីលទ្ធភាពរបស់យើងក្នុងការទិញណាបាទបាទបន្ទាប់ពីចំណាយរួមចំណាយឯកជនវាមានចំណាយឯកជននិងចំណាយរួមនេះណាចំណាយរួមជាទូទៅគឺកម្មសិទ្ធិករទាំងអស់នឹងអាចមានសិទ្ធិប្រើដូចដូចគ្នាបាទមិនថាយើងទិញចំណាយយើងទិញយូនីតដែលមានតម្លៃទាបជាងអ្នកនោះគេប្រើបាននេះមិនថាតើតើអ្នកឯងទិញអា100ការ៉េបានប្រើចរាយន្តបាននេះអត់អញ្ចឹងទេបាទយើងទិញតែ30ការ៉េក៏យើងត្រូវប្រើចរាយន្តបានដែរដោយសារតែទំហំនៃយូនីតមួយមួយហ្នឹងតាមជាន់មួយមួយវាដូចគ្នាអញ្ចឹងជួនកាលនៅអាជាន់ទី20នោះក៏មានយូនីតត្រឹម20-30ការ៉េហ្នឹងដែរប៉ុន្តែគេចង់និយាយថាតម្រូវទៅលើអតិជនទីហោះថាអតិជនខ្លះគាត់មានលុយត្រឹម100,000នេះប៉ុន្តែគាត់ចង់បានអាជាន់ខ្ពស់អញ្ចឹងបើយកបើគេធ្វើ100យូនីតទាំងអស់100ការ៉េទាំងអស់គឺគាត់អាចមានលទ្ធភាពទិញឯងព្រោះអីវាថ្លៃវាដល់ទៅ20-30,000ទៅអញ្ចឹងគេត្រូវធ្វើតាមចំណាយហ្នឹងតម្រូវអតិជនតម្រូវការផលអតិជនដែលគាត់ចង់បានហ្នឹងបាទចំណាយរួមហ្នឹងគឺអ្នកណាក៏មានសិទ្ធិប្រើប្រាស់ឲ្យទៅជាកម្មសិទ្ធិករនៅលើហ្នឹងគាត់ចង់ប្រើធ្លាចដើក៏ប្រើបានចង់ទៅប្រើទីធ្លាខាងក្រោមកន្លែងទីធ្លាដែលគេអាចមានទីធ្លាមួយចំនួនហ្នឹងមានដាំសួនមានអីអស់ហ្នឹងគឺគាត់អាចទៅប្រើក្នុងបានទៅអង្គុយលេងនៅក្នុងបានមិនមែនថាអូតើតើអ្នកឯងទិញអាថ្លៃមិនអាចទៅអង្គុយសួននឹងបានទេតើទិញអាថ្លៃមិនអាចទៅហែលទឹកនៅអាងនឹងបានទេគឺបានដូចគ្នាប៉ុន្តែជាទូទៅយើងឃើញថាចំណាយខ្លះហ្នឹងគឺត្រូវបង់សេវាបន្ថែមទៀតដូចអាងហែលទឹកអញ្ចឹងមិនមែនថាទិញហើយទៅប្រើបានរហូតណាព្រោះអាងហែលទឹកគេត្រូវការការថែទាំត្រូវការការផ្លាស់ប្ដូរទឹកត្រូវការប្រើការថែទាំទឹកនឹងដាក់ក្លោដាក់អីដើម្បីឲ្យវាថ្លាយ៉ាងហ្នឹងហើយត្រូវប្រើបុគ្គលិកដើម្បីទៅថែទាំវាទៀតអញ្ចឹងត្រូវចំណាយដល់ពេលអញ្ចឹងគេត្រូវបូកបន្ថែមចំណាយទៅលើហ្នឹងបើយើងចង់ប្រើអាងហែលទឹកតើយើងបង់ឲ្យគេទៅមួយខែប្រមាណឬមួយចូលម្ដងយើងបង់ប្រមាណទៀតបាទហើយយើងឃើញថាសប្ដាហ៍ថ្ងៃនេះអាគារនឹងមានច្រើនអញ្ចឹងបងប្អូនយើងមួយចំនួនហ្នឹងគាត់អត់ដឹងថាគាត់ទិញហើយគាត់មានចំណាយអីគេខ្លះទេមានការប្រើប្រាស់ទៅលើផងណាខ្លះទេអ្នកខ្លះទិញកំពុងភ័យថាតិចទិញទៅបានតែប៉ុណ្្នឹងហើយអត់ប្រើអីផ្សេងទៀតអត់បានតែចេញពីបន្ទប់មកចុះក្រោមចេញក្រៅបាត់ហើយសួនហ្នឹងអត់ដែរបានតែអង្គុយលេងព្រោះអីខ្លាចថាសួនហ្នឹងគេអត់ឲ្យអង្គុយទៀតបាទយើងខ្លាចអញ្ចឹងដែរហើយខុនដូខ្លះអត់សូវមានអាចំណាយទាំងអស់ហ្នឹងច្រើននេះប្រសាអីការធ្វើគាត់របៀបធ្វើសំចៃព្រោះដីគាត់តូចហើយគាត់ក៏អត់មានលទ្ធភាពក្នុងការធ្វើខ្ពស់ឲ្យធំដូចគេដែរអញ្ចឹងទៅគាត់ធ្វើត្រឹម4-10ជាន់ហើយមានតែចំណតឡានខាងក្រោមនឹងបន្តិចស្រួលស្រួលចតអត់គ្រប់គ្នាទៀតអញ្ចឹងត្រូវរកកន្លែងចតឡានផ្សេងទៀតដល់ពេលអញ្ចឹងអាចំណែកហ្នឹងគឺប្រើអត់ស្មើគ្នាទេបាទអញ្ចឹងចំណែកហ្នឹងគឺអ្នកណាបងលុយបានមុនគឺទៅចតមុនទៅបាទដាក់ចុះឈ្មោះចតទៅគាត់ថាជាទូទៅគឺគេមានច្បាប់ផុសគេកំណត់ថាចំណតហ្នឹងអាចម្នាក់បានតែម៉ូតូមួយអីចឹងទៅការចតឡានត្រូវទៅរកកន្លែងផ្សេងទៅបាទដោយសារតែខុនដូដែលធ្វើក្នុងម្លាយទៀបសំរុំហ្នឹងគឺគេមានគោលដៅអតិជនគោលដៅផុសគេបាទអតិជនគោលដៅផុសគេហ្នឹងឧទាហរណ៍ថាដូចជាខ្ញុំអញ្ចឹងធ្វើការអញ្ចឹងទៅខ្ញុំចង់នៅកណ្ដាលក្រុងដែរប៉ុន្តែខ្ញុំអត់មានលទ្ធភាពទៅទិញខុនដូ10-20ម៉ឺននេះមានត្រឹមទិញខុនដូតម្លៃ3-4ម៉ឺនហ្នឹង
ហើយធម្មតាយើងមានលទ្ធភាពប៉ុណ្្នឹងយើងគិតថាយើងក៏អត់ចង់ចំណាយច្រើនយើងជិះម៉ូតូជិះអីអញ្ចឹងទៅយើងអាចទៅទិញខុនដូប្រភេទហ្នឹងបានហើយបាទបើយើងទៅទិញអាកាដាក្រុងតម្លៃថ្លៃហ្នឹងមានថាអ្នកហ្នឹងក៏មានលទ្ធភាពខ្ពស់ដែរគេអាចមានលទ្ធភាពទៅទិញឡានជិះមានទៅទិញអីអញ្ចឹងទៅបាទគាត់អាចចំណាយទៅលើហ្នឹងបានទៀតហើយការចំណាយប្រចាំខែគាត់ក៏រត់ទៅច្រើនដែរបាទវាអាចដល់មួយខែ2 300ដុល្លារបន្ថែមទៀតដូចខ្ញុំបញ្ជាក់មុនហ្នឹងអញ្ចឹងហើយសម្រាប់ខុនដូដែលតម្លៃសមរម្យទាបល្មមហ្នឹងអាហ្នឹងការចំណាយប្រចាំខែរបស់យើងត្រឹមតែ30-40ដុល្លារទេគឺយើងអាចចំណាយបន្ថែមបានណាព្រោះអីយើងទិញបង់មលួសផងទិញមានលុយខ្លួនឯងមកចំណាយតែពេលអញ្ចឹងយើងត្រូវគិតពីការចំណាយបន្ថែមដើម្បីកុំឲ្យពិបាកក្នុងការដោះស្រាយថ្ងៃក្រោយគេលោកអត់មានលទ្ធភាពបង់ធនាគារគេវិញបាទសូមអរគុណបាទចាសសូមអនុញ្ញាតបន្តចូលរួមស្វែងយល់អំពីប្រធានបទដែលតាក់ទងទៅនឹងអ្វីទៅជាចាអគារសហកម្មសិទ្ធិនិងរឿងរ៉ាវដែលតាក់ទងទៅនឹងឬក៏យើងហៅជាភាសាអង់គ្លេសចាខុនដូដែលមកពីពាក្យថា condominium ចាជាទីកន្លែងស្នាក់នៅលំនៅឋានជាអគារខ្ពស់ខ្ពស់ហើយដែលមានម្ចាស់កម្មសិទ្ធិច្រើនអ្នកផ្សេងផ្សេងគ្នាអញ្ចឹងសូមអញ្ជើញបងប្អូននិងទូទស្សនិកជនចូលរួមស្ដាប់បន្តទៀតជាមួយនឹងខ្ញុំដូចគ្នាដែរចាសូមអញ្ជើញលោកវិក្មិនបាទយើងសូមបន្តបတ်បង្ហាញផងយើងថ្ងៃនេះបន្តទៀតបាទនិយាយពីអគារសហកម្មសិទ្ធិឬក៏ខុនដូហ្នឹងបាទនៅលើហ្នឹងគឺគេមានម្ចាស់រៀងៗខ្លួនណៃគេហៅថាកម្មសិទ្ធិករហ្នឹងឬក៏គេហៅថាសហកម្មសិទ្ធិករបាទគឺសំដៅទៅលើម្ចាស់ទៅលើខុនដូហ្នឹងហើយបាទសហកម្មសិទ្ធិករហ្នឹងវាមានទៀតមានលក្ខណៈពិសេសទៀតហេតុអីព្រោះអីយើងមានបង្កើតច្បាប់អនុក្រឹត្យមួយនិយាយពីផ្ដាល់សិទ្ធឲ្យជនបរទេសគាត់មានសិទ្ធរស់នៅលើខុនដូហើយមានជាម្ចាស់កម្មសិទ្ធតែម្ដងបាទហ្នឹងជនបរទេសហ្នឹងគេហៅថាសហកម្មសិទ្ធិករពិសេសបាទមានថាគាត់មានបានកម្មសិទ្ធដូចយើងអញ្ចឹងបាទប៉ុន្តែចាប់ពីជាន់ទី1ឡើងទៅបាទហើយនៅពេលដែលមានប្លង់ចង់និយាយថានៅពេលដែលមានបញ្ហាអីកើតឡើងក៏គាត់នៅតែទទួលបានចំណាយដែរតាមកម្រិតបានថាគេអត់និយាយថាគាត់ជាគាត់មានកម្មសិទ្ធិលើដីទេប៉ុន្តែគាត់មានសិទ្ធិប្រើប្រាស់នឹងអាស្រ័យផលនៅលើដីហ្នឹងលើដីដែលសង់ខុនដូហ្នឹងណានៅពេលបាក់លំអីទៅធ្វើការលក់អីគាត់ទទួលបានចំណែកដូចយើងដែរគាត់ថាគាត់មិនមែនជាម្ចាស់កម្មសិទ្ធិទៅលើដីហ្នឹងទេប៉ុន្តែគាត់មានសិទ្ធិគ្រប់គ្រងនឹងប្រើប្រាស់ដីហ្នឹងបាទនៅក្នុងនេះខ្ញុំសូមបង្ហាញពីវិញ្ញាបនបត្រសម្គាល់ម្ចាស់ចំណែកឯកជនហ្នឹងឬក៏យើងហៅថាបានកម្មសិទ្ធិប្លង់រឹងណាយើងត្រូវចាំថារាល់ការសង់ខុនដូហ្នឹងគាត់តាល់តែមានបានប្លង់អីត្រឹមត្រូវព្រោះអីយើងឃើញសង់ច្រើនណាស់ឥឡូវហ្នឹងខុនដូខ្លះសង់ហើយយើងចេះទៅទិញណាទិញទៅអត់ទាន់មានបានទៀតទិញឲ្យបង់មលួសជាមួយគេ3ឆ្នាំក្រោយមិនមានបានទៅទិញជួនកាលបង់មលួសបង់ក្រុមហ៊ុនរត់បាត់អញ្ចឹងយើងត្រូវមើលទៅលើក្រុមហ៊ុនដែលសង់ហ្នឹងទៀតជាទូទៅការទិញខុនដូត្រូវប្រយ័ត្នបន្តិចទៅលើរឿងហ្នឹងតសាតមុនសង់ខុនដូបានតលតែគាត់ជាក្រុមហ៊ុនដែលចុះបញ្ជីហើយមានអាជ្ញាប័ណ្ណមានអីត្រឹមត្រូវបាទគាត់ត្រូវទទួលស្គាល់ដោយក្រសួងពាណិជ្ជកម្មហើយនឹងក្រសួងរៀបចំដែនដីអញ្ចឹងទៅដែលថាគាត់ជាក្រុមហ៊ុនដែលចុះបញ្ជីត្រឹមត្រូវហើយគាត់អាចមានសិទ្ធិសង់ខុនដូហើយខុនដូនឹងដែលសង់ហើយស្របច្បាប់ទៀតគេមានបានកម្មសិទ្ធិចេញឲ្យអញ្ចឹងក្នុងករណីដែលការបង់មលួសខុនដូមួយចំនួនហ្នឹងតលតែយើងប្រយ័ត្នប្រយែងខ្លួនឯងដែរថាតើខុនដូនឹងមានដីនឹងមានបានត្រឹមត្រូវអត់ខុនដូនឹងពិតជាចាញ់បានឲ្យត្រឹមត្រូវអត់បើសិនជាបងប្អូនធ្លាប់សួរព័ត៌មានពីកន្លែងលក់ខុនដូមួយចំនួនណាខុនដូខ្លះអត់ទាន់ចាប់ដើមសាងសង់ផងគ្រាន់តែពាត់លបងដាក់ផ្លាកដាក់អីនឹងថាសង់អគារប្រមាណជាន់ជាខុនដូខ្លះទៅគេដាក់ខុនដូប្រណិតខុនដូទំនើបអីអញ្ចឹងទៅហើយនាំគ្នាទៅសួរឬគេលក់ថោកថោកមួយយូនីតត្រឹមតែ5 6ម៉ឺនអីអញ្ចឹងណាតែជាក់ស្ដែងមួយយូនីតវាអាចថ្លៃជាងនឹងទៀតពួកអីតម្លៃដីវាថ្លៃដល់ពេលយើងត្រូវតែដឹងថានៅពេលដែលគេលក់ថោកអញ្ចឹងមូលហេតុអីបានគេលក់ថោកត្រូវសិក្សាបន្ថែមទៀតជួនកាលក្រុមហ៊ុនខ្លះគាត់យើងធ្លាប់ជួបប្រទះក្រុមហ៊ុនខ្លះហ្នឹងសាងសង់ដល់អត់មានច្បាប់អត់មានអីអញ្ចឹងទៅនៅពេលសង់ស្រាប់តែខាងអាជ្ញាធរមានសមត្ថកិច្ចគឺមន្ទីររៀបចំដែនដីគេចុះទៅខាត់ចុះទៅហាមខាត់ដោយសារតែអាគីហ្នឹងអត់បានសង់ទេអញ្ចឹងនិយាយថាអាគីហ្នឹងអត់មានច្បាប់សង់ត្រឹមត្រូវទេដោយរឿងដែលកើតឡើងថ្មីថ្មីប្រហែលថ្ងៃមុនហ្នឹងគឺសង់ស្ថាគារមួយ7ជាន់នៅខាងក្រុងបរសៃនុកហ្នឹងដែលទំបាក់ហ្នឹងអាហ្នឹងគឺសង់អត់មានច្បាប់អនុញ្ញាតសង់ខុសបច្ចេកទេសអញ្ចឹងទៅអញ្ចឹងយើងមើលមកអគារទាំងអស់ហ្នឹងគឺធម្មតាគឺទៀមទាការត្រួតពិនិត្យបច្ចេកទេសឲ្យបានដិតដល់ជៀសវាង
ការរស់នៅទៅវាធ្វើឲ្យបាក់រលំអញ្ចឹងបាទយើងឃើញនៅប្រទេសមួយចំនួនយើងកំពុងនៅគេងសុកសុកស្រាប់តែបាក់រលំមកគីចុះមកអានឹងគឺដោយសារតែខ្វះការត្រួតពិនិត្យបច្ចេកទេសដែរអញ្ចឹងមុននឹងទិញខុនដូទាំងអស់ហ្នឹងយើងត្រូវត្រួតពិនិត្យទៅលើប័ណ្ណហ្នឹងដែរថាវាមានប័ណ្ណអត់មានអញ្ញាប័ណ្ណអនុញ្ញាតឲ្យសាងសង់អីអត់ហើយមានការចុះត្រួតពិនិត្យមែនអត់យើងត្រូវមើលខ្លួនឯងបន្ថែមទៀតបាទប៉ុន្តែហានិភ័យបំផុតគឺទិញកំពុងតែមានដីមានតែដីឯងមានតែដីអត់មានអាគារហើយនាំគ្នាទៅទិញបង់មលោះទៅព្រោះអីធម្មតាទាំងខ្ញុំទាំងគេចាប់អារម្មណ៍ដែរឬមួយយូនីតត្រឹមតែ 5-60,000 ខ្លួនឯងសំលុយបានខ្លះទៅខ្ចីធនាគារបន្ថែមខ្លះទៅដើម្បីទៅទិញអញ្ចឹងខ្ញុំគិតច្រើនទៅមើល 5-6 កន្លែងតែអត់ដែលត្រូវទេព្រោះអីទៅមើលចេះតែភ័យដោយសារតែអាគារអត់ទាន់ឃើញឬតែក្រុមហ៊ុនថាចោលតដីហើយអត់ទាន់ឃើញអាគារអត់ទាន់ហ៊ានអត់ទាន់ឃើញអីក៏សម្រេចចិត្តថាអត់ទាន់ទិញទេត្រូវទៅរកមើលកន្លែងណាដែលជាក្រុមហ៊ុនធំគេសង់ហ្មងទៅគាត់ថាយើងទៅរកកន្លែងនោះគឺតម្លៃវាថ្លៃដែរបាទតែធ្វើម៉េចបើយើងអត់ទុកចិត្តហើយយើងសុកចិត្តទ្រាំទ្រាំជាពាក់គេទៅទិញឲ្យថ្លៃបន្តិចទៅបាទប៉ុន្តែមើលលើលទ្ធភាពខ្លួនឯងដែរណាមុនយើងទិញមិនមែនថាទិញហើយត្រូវចំណាយគ្រាន់តែបង់ឲ្យគេឧទាហរណ៍ប្រាក់ខែខ្លួនឯង500ដុល្លារទិញទៅបង់ឲ្យគេអស់400ដុល្លារសល់100អត់មានអីញ៉ាំទេអញ្ចឹងកុំត្រូវប្រយ័ត្នបន្តិចក្នុងការទិញអាហ្នឹងនិយាយរួមគេនិយាយពីការវិនិយោគទៅលើអចលនទ្រព្យយើងត្រូវគិតពីលទ្ធភាពខ្លួនឯងគិតពីស្ថិរភាពហិរញ្ញវត្ថុខ្លួនឯងមុននឹងទៅទិញបាទខុនដូមួយមួយយើងចំណាយលុយទៅទិញមិនមែនចំណាយហើយស្រាប់តែបង់បង់ឲ្យគេអស់លទ្ធភាពចោលយើងលែងទិញអញ្ចឹងខុនដូខ្លះគេឲ្យមលួសជាមួយគេប្រហែលឆ្នាំយើងគិតថាយើងទៅរួចតែជាក់ស្ដែងជួនកាលបង់បង់ទៅអត់មានលុយឈប់បង់ឈប់បង់ដល់កិច្ចសន្យាណាមួយប្រហែលខែឧទាហរណ៍ខុនដូខ្លះគេចុះកិច្ចសន្យាតើអ្នកឯងអត់បង់ឲ្យគេ6 7ខែទៅគេត្រូវចាត់ទុកជាអាសាបង់ហើយនៅលុយលុយយើងបង់ហ្នឹងអញ្ចឹងខុនដូហ្នឹងក៏គេរឹបអស់យកទៅវិញទៅហើយយើងខំបង់5 6ខែទៅអត់រួចអញ្ចឹងទិញត្រូវតែគិតពីលទ្ធភាពខ្លួនឯងថាបង់ប៉ុណ្ណាបានកុំឃើញគេទិញអា 200,000 នាំគ្នាទៅទិញដែរណាបាទហើយសម្រាប់ខាងធនាគារតើតមានប័ណ្ណកម្មសិទ្ធិបានគេឲ្យខ្ចីទៀតបាទអញ្ចឹងការផ្ដល់កម្ចីហ្នឹងគឺគេផ្អែកទៅលើប័ណ្ណកម្មសិទ្ធិព្រោះអីវាបញ្ជាក់ថាខុនដូមួយហ្នឹងគាត់មានកម្មសិទ្ធិត្រឹមត្រូវពិតជាមានច្បាប់មានអីមែនមកគេចេញប័ណ្ណកម្មសិទ្ធិឲ្យបាទអញ្ចឹងសូមឲ្យបងប្អូនមុននឹងទិញត្រូវមើលប័ណ្ណកម្មសិទ្ធិសូមគេមើលមុនតែម្ដងហើយបើសិនជាគេនិយាយថាអត់ទេខាងខ្ញុំអត់មានប្លង់រឹងទេខ្ញុំផ្ទេរឲ្យត្រឹមតែឃុំសង្កាត់ទេឬក៏ខ្ញុំផ្ទេរឲ្យត្រឹមស្រុកខណ្ឌទេអាហ្នឹងជិះវៀងកំទិញអីល្អជាងព្រោះអីមុនក្រោយវានឹងមានបញ្ហាគេនឹងចុះឲ្យម្ចាស់ខុនដូមួយទៅចុះបញ្ជីទៅបង់ពន្ធបង់អីត្រឹមត្រូវព្រោះអីកន្លែងខ្លះគាត់សង់ដោយសារតែដីគាត់អត់ទាន់ចុះបញ្ជីអញ្ចឹងគាត់សង់ទៅប្រហែល6 5 6ជាន់7ជាន់ទៅហើយគាត់ពុះលក់វិញលក់ចំណែកមួយមួយហ្នឹងប៉ុន្តែចំណែកមួយមួយហ្នឹងគាត់អត់បានចុះបញ្ជីគាត់អត់មានប្លង់រឹងឲ្យគេទេអញ្ចឹងគាត់ធ្វើផ្ទេរសិទ្ធិប្លង់ទុនប្លង់អីហ្នឹងបាទផ្ទេរសិទ្ធិត្រឹមខណ្ឌត្រឹមសង្កាត់ខណ្ឌហ្នឹងដើម្បីឲ្យទៅអតិជនអញ្ចឹងធនាគារមួយចំនួនគឺគេអត់ផ្ដល់កម្ចីទេសម្រាប់ First Finance វិញក៏អត់ផ្ដល់កម្ចីសម្រាប់អាគារសហកម្មសិទ្ធិដែលកាន់ប្លង់ទុនហ្នឹងដែរបាទតើតើមានប័ណ្ណកម្មសិទ្ធិបានយើងឲ្យពួកអីច្បាប់កំណត់ឲ្យតើតើដីហ្នឹងបានចុះបញ្ជីក្បាលដីរួចបានអាចសង់ខុនដូបានបាទហើយយើងត្រូវចាំថារាល់ការទិញគឺគិតពីលទ្ធភាពខ្លួនឯងឲ្យមែនតែនបាទកុំឲ្យយកលុយទៅចោលជួនកាលយើងឃើញអូដីហ្នឹងស្របច្បាប់អាគារខុនដូហ្នឹងស្របច្បាប់ហើយមានប្លង់រឹងមានអីត្រឹមត្រូវឯងទៅបថុយទៅទិញបង់មលួសជាមួយម្ចាស់បូរីសិនហ្នឹងម្ចាស់ខុនដូសិនហ្នឹងណាបថុយបង់មលួសប៉ុន្តែលទ្ធភាពខ្លួនឯងទៅអត់ដល់គេគង់រឹបអស់យកទៅវិញទេអានេះគ្រាន់តែជាការបន្ថែមសម្រាប់សវត្ថិភាពខ្លួនឯងកុំឲ្យយកលុយទៅចោលទៀតហើយកុំឃើញថាគេលក់ថោកពេលហ្នឹងទិញឲ្យទៅគីឡូ4 5ខែក្រោយចំណេញសុកចិត្តទ្រាំអត់អីហូបអត់អីអញ្ចឹងណាសុកចិត្តទ្រាំ4 5ខែសិនគីឡូអាចលក់ទៅវិញបានចំណេញបាទការលក់ដូរក៏មិនមែនស្រួលដូចយើងគិតដែរជួនកាលយើងគិតថាអូគេខុនដូនកន្លែង 100,000 យើងទិញវាត្រឹមតែ 60,000 យើងលក់វិញត្រឹម 7-80,000 អាចលក់បានតែតាមពិតជាក់ស្ដែងជួនកាលលក់អត់ទាន់ចេញទៀតបាទហើយយើងឃើញថាខុនដូនឹងថោកយើងខំទៅទិញបាទព្រោះអីខ្ញុំធ្លាប់មានបទពិសោធន៍រឿងទិញដីបង់មលុះជាមួយគេហ្នឹង
tính đây bằng lúa cho mối kê nó thao cái gì người ta thao á đào bê lụa thì mới ban lại đào một tay trong khỏi cái khát ca prạ phù ấy những bằng lúa bà những bằng lúa hay những cái thay vì sủ lụa tăng cái bớt ắt sủ lụa ấy đầy không rồi có con đố nó vì ắt sủ lụa đôi ca kết phò dừa nghề bà chạy đoàn tới nè là tới tinh tới không ban đầm lại tiếp bên tay con đố cái chạy lang thay tới dương lụa thì với ai lươn đài đã xa từ ti tăng cái lọ cầm hôn cái lọ tới dương sủ lụa trên từ bên đài bà thoáng đằng bàn cha tôi sẽ chuyên xong anh nhát phát công mình tỏ tiết một căn vẽ đi đại chi vẽ xâm lược chấm lại này cam thì mai thì vì sắc xa bỏ nhớ một ô nâng miên ca cha sang rồi bận time cha ông pi akia condo đã việc mình bỏ nhớ bàn chấm nghiệp chun bài mấy được chương hai ta hai thả akia sa hạ cha cam sệt cha ông miên xâm lược ở vậy đã tông nâng bát thiên bát ngày ni tế cha ông ai xua bóng pro việc mình bỏ nhớ bàn cha lục chun ấy cha pi first finance cha xin chào ông sau bông việc mình chuẩn bị sau bông sơn này bởi nơi không cả nơi muối để nhôm tinh khăn đầu muối cái bông nhôm bông rầm lúa thì dạ bay chân nằm bàn tay ở bên nắng nhôm bông ban mà chân nằm mày ta nhôm ác chay bị cứ ta nhôm ác chay bị cứ than ban đai được ở bị phù không cả nơi nhôm khoa lôi bông ta nhôm bông ban mà chân nằm mày bạn học quân rầm lúa bà chạy sơn đánh sầm rạp bông phố này quạt ban bông lúa khăn đầu hay bong ban mà chăn nấm sẹp thì dương admin là hiệp trong vậy thay dương trong vô cầm chay vì hàng Christian là bởi tập bong tiết không cần đấy nó cứ không cầm lòng pe lại cái bông sang sang nó chỉ tôi tới cứ cái ắt đào cầm chay ao tê xem là Christian hay là anh thổ niên nía nè còn tai ai giờ say từ lỡ lẽ khăn nào mua bị sẹp nó bảo Christian là ngọt nừng chạy sẽ đánh đối first vài năm cái ai đào cầm chay bạn tái dương ắt bắt đầu mình chạy từ condo để sao ấy lẽ khăn play cho bắp condo để cái bông sáng nó dương chặt tóc thay vì ắt toàn trầm trồ ắt toàn một bình bạn tái không cạn đấy đại bộ rầy khla mà dùng nuối nó quạt cái bông sáng quạt cái bông sáng kia là về anh về nhà nó không pe nó cứ ai chạy bàn và giờ lúc khang first finance ai ao cầm chạy xem đẹp kia đại cái bông sáng sau nó bán còn ha cả ba prạ cầm chạy ấy cứ dương ba cái tam này mà cả này sầm lòng pho kia mùi nồng và còn hai condo cứ dương ở toàn miền này để sao đại condo cái ở toàn ban tranh ban cầm sứt ao mà trả hay nó về để cùng sang xong nồng bạn bạn ở quận bà tụ bây chia được những nhóm comment sầm nổ sự điện bảo ông đá đôi bà tụ bây chia bây kha nè ở tết thì chôn mà trả condo nó còn bằng ban chờn cái đó phụ nữ nhóm ban tinh condo nó còn cùng sáu và đa phần ít bằng ban chieng 80% ในดำไลสรมให้บาดกะนี้นั้นก็อดอาจสมឲ្យគាត់จาให้យើងអាចយកសំណាររបស់គាត់នឹងទៅខ្ចីលុយធនាគារឬក៏ដោយខ្ញុំជំរាបជូនមុននឹងអញ្ចឹងក្នុងករណីនេះគឺយើងដូចខ្ញុំប្រាប់អញ្ចឹងថាអាស្រ័យទៅលើគោលការណ៍ពិសេសចានៅពេលហ្នឹងឧទាហរណ៍ថាអ្នកនាងសានាបានបង់ 80% ហើយហើយអញ្ចឹងគ្រាន់តែចង់យកកិច្ចសន្យាដែលមានមេធាវីមានអីវាងម្ចាស់ខុនដូជាមួយនឹងអតិជននឹងហើយមានត្រាមេធាវីមានអីដើម្បីស្នើសុំកម្ចីអានឹងអាស្រ័យទៅលើស្ថាប័នមួយនឹងទៀតតើតើគេអនុញ្ញាតអត់ព្រោះឯស្ថាប័នខ្លះគឺគេទទួលយកដែរក្នុងករណីដែរកម្ចីនឹងគឺតិចមែនតែនឧទាហរណ៍ប្រៀបធៀបទៅខ្ចីតែ 20% ឯងចាចាបាទប៉ុន្តែជាក់ស្ដែងយើងបង់បាន 80% អានឹងខ្ញុំគិតថាគេអាចនឹងប្រចាំណាដែរបាទបាទអញ្ចឹងផែជីនេះខ្ញុំគូទៅសាកជួបបងប្រុសបាទអាចបើសិនជាចង់បានលក្ខខណ្ឌបែបហ្នឹងតើយើងជជែកគ្នាទៅបាទយើងអាចជជែកពីគោលការណ៍របស់យើងតើអាចទៅរួចអត់បាទចាចាអរគុណបងណាមានសំណួរបន្ថែមទៀតទេចាបងខាងក្រោយជៀបសួរបងរិទ្ធមានហើយនឹងជៀបសួរបងសាណាអូខ្ញុំមានសំណួរមួយដូចថានៅពេលដែលខ្ញុំកំពុងតបងរំលោះខុនដូហ្នឹងចាហើយខុនដូហ្នឹងគឺស្ថិតនៅក្នុងដំណាក់កាលដែលសាងសង់អត់ទាន់ហើយចាប៉ុន្តែចៃដនអីដូចជាម្ចាស់ខុនដូហ្នឹងឧបមាថាគាត់ខ្សែធនឬក៏មានបញ្ហាអីចឹងតើខ្ញុំគួរដោះស្រាយបញ្ហាហ្នឹងដោយរបៀបណាយ៉ាងណាខ្លះចាបាទអរគុណបងអូនស្រីសំណួរល្អគាត់មានតាបងគាត់មានកន្លងមកមានគម្រោងខ្លះគាត់ខ្សែធនវិនិយោគិនគាត់ត្រឡប់ទៅស្រុកគាត់វិញគាត់ថាគាត់អត់មានលុយទេអញ្ចឹងហើយទុកចោលអញ្ចឹងទៅធ្វើបានពាក់កណ្ដាលផ្លូវហើយអតិថិជនគ្នាអត់ដឹងទៅណាទៅណីបាទក្នុងករណីនេះតាមការពិតការសង់ខុនដូគឺត្រូវបានគ្រប់គ្រងដោយច្បាប់អញ្ចឹងទោះបីជាយើងបងមលួសអត់ទាន់ចប់ក៏ដោយប៉ុន្តែយើងមានកិច្ចសន្យារវាងម្ចាស់ខុនដូបាទហើយនៅពេលណាដែលម្ចាស់ខ្សែធនជាទូទៅនៅពេលខ្សែធនគឺគេត្រូវប្រកាសលក់ទ្រព្យសម្បត្តិហ្នឹងហើយដើម្បីអភិវឌ្ឍបន្តទៀតអញ្ចឹងណាបាទនៅពេលដែលប្រកាសការប្រកាសលក់ហ្នឹងទៅគឺលក់ចំណែកណាមួយ
អញ្ចឹងគេត្រូវតែមើលលើកិច្ចសន្យាហ្នឹងទៀតថាតើគេចងរបៀបម៉េចហើយសម្រាប់ការលំអិតបន្ថែមហ្នឹងតើយើងទៅពិភាក្សាជាមួយនឹងផ្នែកច្បាប់ជាពិសេសមេធាវីដើម្បីឲ្យគេបានសិក្សាទៅលើកិច្ចសន្យាដែលបានចងរវាងអ្នកទិញហើយនិងអ្នកលក់ហ្នឹងកិច្ចសន្យាខ្លះគេចងថាក្នុងករណីដែលខ្សែធនអញ្ចឹងទ្រព្យសម្បត្តិនៃដែលកំពុងតែដំណើរការហ្នឹងគឺត្រូវលក់ហើយត្រូវចែកគ្នាយ៉ាងម៉េចទៅលើអ្នកទិញអ្នកលក់ហ្នឹងឧទាហរណ៍ជាក់ស្ដែងខ្ញុំបានជួបជាមួយនឹងការទិញលក់មួយប៉ុន្តែយើងអត់ហ៊ានបន្ថយទិញដែរព្រោះអីដោយសារតែយើងអត់ទីមួយក្រុមហ៊ុនហ្នឹងគឺយើងអត់ទាន់ស្គាល់ច្បាស់យើងខ្លាចហើយទី2យើងខ្លាចថាក្នុងកំឡុងពេលហ្នឹងគឺគាត់ប្រមូលលុយដើម្បីទៅអភិវឌ្ឍនឹងបើសិនគាត់ប្រមូលលុយទៅអភិវឌ្ឍបន្ថែមទៀតអត់អីតែគាត់ប្រមូលលុយយើងខ្លាចថាទៅបាត់ដោយសារតែគម្រោងវាអត់ច្បាស់លាស់អញ្ចឹងយើងត្រូវការពីខ្លួនឯងវិញមុននឹងយើងបង់មូលទៅលើខុនដូហ្នឹងយើងត្រូវទៅពិនិត្យមើលទៅលើផ្លូវច្បាប់ផុសខុនដូហ្នឹងមួយវិញថាតើខុនដូហ្នឹងមានច្បាប់គ្រប់គ្រាន់អត់មានដីហ្នឹងមានប័ណ្ណកម្មសិទ្ធិអត់ក្រុមហ៊ុនដែលទៅសាងសង់ហ្នឹងបានចុះបញ្ជីហើយនៅបាទជួនកាលទៅអ្នកខ្លះគាត់ជាឯកជនទេប៉ុន្តែគាត់ស្នើសុំសាងសង់អគារខុនដូអញ្ចឹងដែរបាទអញ្ចឹងយើងមើលដែរថាការទិញបង់មូលជាមួយបុគ្គលហើយនឹងការទិញបង់មូលជាមួយក្រុមហ៊ុនតើមួយណាសវត្ថិភាពជាងបាទជាទូទៅក្រុមហ៊ុនគឺមុននឹងបើកជាក្រុមហ៊ុនគេត្រូវមានចុះបញ្ជីចុះទុនបោះទុនអីត្រឹមត្រូវផងគេហើយគេបែងចែកទៀតថានៅពេលដែលក្រុមហ៊ុននឹងមានបញ្ហាខ្សែធនតើអ្នកណាជាអ្នកទទួលបានប្រយោជន៍មុនគេទៀតបាទអញ្ចឹងលើកទឹកចិត្តឲ្យការទិញខុនដូទាំងអស់ហ្នឹងទិញពីក្រុមហ៊ុនដែលមានគេឈ្មោះទៅបាទកុំទៅទិញពីអ្នកអភិវឌ្ឍជាលក្ខណៈបុគ្គលនីតិបុគ្គលបាទចាអរគុណបងប្អូនពីអ្នកអ្វីមិញណាដែលបងបានប្រាប់សំណួរល្អៗនិងអរគុណបងប្រុសដូចគ្នាដែលផ្ដល់ឱកាសជាវាគ្មិនម្ដងទៀតនៅក្នុងកម្មវិធីរបស់យើងហើយយើងក៏នឹងជួបគ្នានៅឱកាសក្រោយៗផ្សេងទៀតនៅក្នុងវិស័យអចលនៈទ្រព្យនេះខ្ញុំគិតថាយើងមានប្រធានបទច្រើនរាប់រយប្រធានបទដែលយើងអាចលើកយកមកជម្រាបដល់ទស្សនិកជនតាមរយៈកម្មវិធី MyTV សិក្សាហើយបើសិនជាឱកាសក្រោយទៅបងជួបបញ្ហាអតិថិជនណាក៏មានបញ្ហាអីបងគិតថាបញ្ហាហ្នឹងបើសិនជាលើកយកមកនិយាយនៅក្នុងកម្មវិធីយើងមានប្រយោជន៍ដល់អ្នកទស្សនាយើងក៏គួរតែលើកយកមកដែរបាទគាត់ថាមិនបាច់ជំរាបឈ្មោះគាត់ទេបាទត្រូវចាអរគុណបងជួយពីឱកាសដល់ប្រធានទៀតនិងអរគុណដល់ទស្សនិកជនដែលតាមដានទស្សនាកម្មវិធីរបស់យើងតាំងពីដើមរហូតដល់ចប់ចាចូលរួមស្វែងយល់ទាំងអស់គ្នាចូលរួមចំណាយពេលវេលារយៈពេលខ្លីប៉ុណ្ណោះប៉ុន្តែបានប្រយោជន៍ច្រើនចាដែលយើងមានប្រធានបទផ្សេងផ្សេងមុខវិជ្ជាជាច្រើនសម្រាប់ជូនដល់បងប្អូនសាសនាសិស្សនិងនិស្សិតទាំងសាស្ត្រាចារ្យក៏ដូចគ្នាដែរឬក៏តាមអស់លោកអ្នកដែលធ្វើការទាំងក្រុមហ៊ុនឯកជនចាស់ស្ថាប័នឯកជនឬក៏តាមក្រសួងគឺកម្មវិធីរបស់យើងផលិតឡើងសម្រាប់មហាជនទូទៅគ្រប់វ័យទាំងអស់អាចចូលរួមបានចាទស្សនាចាគ្រប់ពេលគ្រប់វេលាចាគ្រប់គ្នានឹងមានប្រយោជន៍ដល់សង្គមរបស់យើងចាជួបគ្នាឱកាសក្រោយជាមួយនឹង MyTV សិក្សានៅពេលនេះកម្មវិធីរបស់យើងសូមជម្រាបលា